จัดท่าพุทธศาสนาประกายประกรรมแต่ปีเรื่องตกบ้าชีวิตกาดเมานั่งจิตตกเกออาสบายเกออารีเรียไอจังจังตัวนานั่งจิตธรรมดาชีวิตสัตว์โลกคือเคลื่อนโจลกระไรนั่งปรังปรายแสวงโรคสิกระไดสบายนั่นคือสบายตรองได้ท่าบานในอารมณ์ได้จิตตีเตรจบานในกาเป็นจัดจมวยเนียนังเลียบยั่วจมวยเนียนังกาจูบจมบกวจิตตีสระลังให้ก็เมียนอาหารบริโภคเตะสบายที่กระไรเมียนบอสตราปราบังอุดบังอไอเนียคลาโดยเลียบโยนองโลกนั่นปัจนั้นคือเชียสิกระไดสำคัญน้องชีวิตได้จัดตกท่าเชียสิกระไดสับให้มันบานตะตัวโยกเอาว่าตะบอฝองได้ประกาศสำได้ยังปีตกกระสัดเตโดยเชียสอบกรอบนะโดยเชียเครียมครามนะน้องชีวิตคือเมียนสิกระไดสับเมียนสิกระไดสบายน้องชีวิตนั่งทองได้ให้ก็สบายรถสิกระไดสบายโดยน้องชีวิตนั่งนั่งไงนั่นคือจิตตู้เตยกาแต่ยังมันตอนบานดังบานสกอลพระพุทธศาสนาพระพุทธศาสนามันปฏิเสธจำปัวที่ก็ได้สับเซ็งในขนมโลกนี้เต้แต่ที่ก็ได้สับขนมตราบสมบัติขนมกาบานเลียบบานโยเมียนหมกมอดขนมชีวิตโรในเกชมัวมุมสามรมขนมภูมิสรับประเทศนโกจัดหาจิกาโรคในไอบานละอ้อน้องปัจจุบันนั่งเจียติดหะทำอีกัดหะยาวปัจจุบันได้หนึ่งไตรโรคในโดยตราบสมบัติวัดเท่าสมบัตินั่งโดยกัจจิโยโดยเกชมัวเจียมนุษย์ละอ้อขนมเกกาเงี้ยละอ้อนั่นคือปอมตราปีที่ยาวได้ไตรโรคในน้องเด็ดถะทำอีกัดถะนั่งไงกรอนเด็ดถะพระองค์ประกาศต่อแต่ตีจมปัวชีวิตได้มันทัดเทเตียงตอนก็นะเมียนวิบัติแต่ตามธรรมดาในชีวิตนั้นเจียอุปาเตียนคันตรามอัดเมียนเนี่ยนะอาจหนึ่งประกาศไปเชียไอโยกมักเฟยเชียตูขลุ่นไอดำใบท่ารวกในจิตขลุ่นไอมันจ้ามันชื่อมันสลับไอไตนูเต้นำสิกระไดนั้นคือท่าอัตเพียโวจะคือสเพียบในอัตเพียบนั่งไอได้ประกอบจมุยเนียนังซับตกไอคลาประตูจมุยเนียนังขณะจัดได้เมียนกาเศร้าอย่ารำดองซับมาดองตกนังคือเจียขณะจัดได้ผู้ประตูเลื่อนรหะนะไตตะกาบานกันลองเตยคือเชียยุชีวิตได้ลวดเตยนังไอฉันน้องดำนาชีวิตนั้นก็ทัดอังเกลโจการลำหอมัดมาเจริญยังรอดาเตลบัดบังชีวิตใจนังไอจันก็นะนั่นคือเชียชีวิตเรียงพระองค์เรียงคล้วนได้ทัดในขนมสเพียบในขั้นปัญจกะอัดเมียนทัดในเจียอัตตาตูคล้วนเตคือยังพิจารณาทัวขนมชีวิตอย่างสมัญธรรมดานั่นโดยเจตารถในยังถ้าสบสบายให้ไอ้เจ้าสิกระไดตกเมียนนาเฟอไอ้คล้วนไอ้ ห
hai đợt vậy có sự cái đây tục tam phơi cài có miên tục tam phơi chặt nâng có miên năng ảnh hay miên ca srei clean miên ca chan miên ca từ tu tiền miên ca để trời sầm ra sân miênสภาพในตุกโตมันเนาะน้องจัดหรือก็สภาพในจำนองเรียกเกี่ยสิกได้เตะออกน้องรูปสำเร็จพลันรัวสมพอไอ้ต่างออกนั่งเนี่ยนะมาอยู่จัดตุกดะเพื่อเอาล้วนไอ้นุ๊กอันนั้นแต่ยังเตยพิจารณาน้องสภาพธรรมดาในชีวิตนั่งคือการได้มันดันหนึ่งไอ้ก็แจ้งแต่ผมก็ถักล้วนไอ้นั่งจังเตยคนไทยอัดบานเพื่อไอ้ล้วนไอ้ปีนกาวนามาเต้บานแต่มันดันให้nóจับประกันจีล้วนไอ้โดยจีเรียบเจียทีไอ้นั่งไอ้ไรสลับจีกาปิดประกาศสำหรับชีวิตจังในขนมการปิดตรงอันนี้การนาไปยังบานมาจูบนั่งพระพุทธศาสนาบานยังดันท่าสิกได้ตกได้ก็อังตรงประกาศสำได้ท่าชีวิตจิตตกนั้นไปเตะตรงนั่งปาเป็นคำนั่นเองได้เมียนการมานั้นมันเตียงจิตตกจะตามสภาวะคือพระองค์ตรงประกาศจะตามสิกได้ปิดได้เชี่ยอะไรสัจจะนั่งมันเป็นพระองค์ตรงปัญญามาโดยมันเมียนสภาวะนะเมียนปัญญาคำได้สัตว์โลกนั้นตายแต่ประกรรมเพื่อจะคลุนเองเอาตกหลุมบะนองการเช่นใบบัดเมื่อไทยประกายประกรรมห่วงไห้นั้นคืออุปาเตียนคำได้เมียนจะเรียบเชียทิโมรณะนั่นเองปัญญาจะเข้าบอกพระองค์ก็โดยเชี่ยอะไรอย่าทราบว่าได้บานดับประทัวหายเราเองเทิงจะเรียบเชียทิโมรณะอะกุศลวิบาหรือก็การได้บานเศร้าอย่ารำได้เวทนีการจำการสกอลสังขารตะแตงโดยเจตนาโดยวิจิกะวิจาระหรือก็โดยสเทียสเตไอต่างออกนั้นคือเชี่ยสังขารคันไอ้นั่งเจ็ดวิญญาณได้ประตูเชี่ยปฐมปฐเทียนตรงการดังอารมณ์นั้นคือวิญญาณคันนั่งไงอาศัยนั่งรูปกายนี่แต่รูปกายนั่งโดยเชี่ยมันตีเป็ดนะวิญญาณนั้นโดยเชี่ยเนี่ยจุ่มงือจังไอ้เวทนี้เชี่ยกาชื่อสัญญาเชี่ยสมุทฐานบารกไอ้สังขารนั่นเองก็เชี่ยเรื่องแต่เป็นไทม์เอาจุ่มงือโรเกียนั่งประตูเชี่ยบ่สไลน์เชี่ยบ่ปุลไอ้จังทีมพอดคือกระไตรโมรณะเพียบนั่งมันเป็นเชี่ยสภาพเอาไว้เคราะห์สำหรับไอ้เยิงตุกต่อการตกใจเท่พระพุทธองค์ตรงเยี่ยงสร้างกับนัวโดยบานตัวในเตลตูจิเรียเจียทิโมรณะนั่งปัญแต่ก็พระองค์ตรงตัวเคยเพียบเจเนบูได้เชื่อตำนางในเมียเกียสันเดเพียบประตูดำใบรุ่ยพับจ่าปีเจียดจิเรียเจียทิโมรณะนั่งไอ้จังนั่งไอ้คือพระองค์ก็ตรงบานสร้างปุบนู้ให้พระองค์ก็ตรงบานตรัสดังในบรมศพเป็นเมนแต่ชีวิตตัวประตูจิตตุกก็เป็นแต่บรมศพพระองค์ตรัสบานสวายโรคเคยโดยสัจเงียนโดยแก่จิเงียนนั่งโดยกตัญญีนโดยพระองค์บานจิตเปรียสมาสามพุทธโดยเงียนในขนมอะไรสัจจะนั่งเองแบบเนี่ยนาสูตถาเกิดหรือก็สูเนี่ยต่างหลายอย่างปีตถาเกิดนั้นท่าจิตเปรียสมาสามพุทธนั้นตาโดยมาได้
អ្នកទាំងឡាយក៏ឆ្លើយថាព្រោះព្រះអង្គបានត្រាស់ដឹងនៅទុក្ខត្រាស់ដឹងនៅហេតុដែលនាំឲ្យកើតទុក្ខហើយក៏បានត្រាស់ដឹងអំពីការរលត់ទៅនៃទុក្ខនិងត្រាស់ដឹងអំពីមគ្គបដិបទាប្រព្រឹត្តទៅដើម្បីការរលត់ទុក្ខនឹងឯងចឹងក្នុងបញ្ញាដែលព្រះអង្គទ្រង់បានសម្រេចហើយនឹងត្រាស់សម្ដែងបង្ហាត់បង្រៀនឲ្យមនុស្សនិងទេវតាបណ្ដុះបណ្ដាលនៃបញ្ញាញាណហើយឲ្យកើតមានរៀងខ្លួនចំពោះសត្វលោកបានចេះដឹងហើយនឹងចាក់ឆ្លុះនៅទុក្ខនិរោធគឺការរលត់ទុក្ខក្នុងការរលត់ទុក្ខហ្នឹងគឺត្រង់ដែលរលត់ទុក្ខហើយនឹងសមុទយៈនឹងឯងជីវិតនេះមិនមែនចេះតែប្រព្រឹត្តទៅដោយមិនមានទីបំផុតហើយអត់មានអ្វីដោះស្រាយនោះទេគឺព្រះមច្ចរិយធម៌អប់រំនៅអរិយមគ្គប្រកបដោយអង្គ8ប្រការមានសម្មាទិដ្ឋិយល់ត្រូវគឺយល់ទៅក្នុងទុក្ខសមុទយៈនិរោធមគ្គនឹងឯងដែលធ្វើឲ្យអស់តណ្ហាដែលជាហេតុនាំឲ្យកើតទុក្ខប៉ុណ្ណាអញ្ចឹងគឺឧបាទានខណ្ឌដែលប្រព្រឹត្តទៅជាទុក្ខដែលសន្មតថាជាសត្វលោកនឹងហើយតើមានសត្វលោកអីផ្សេងអំពីឧបាទានខណ្ឌទៀតទេដល់ទៅឧបាទានខណ្ឌនឹងដល់នៅទីបំផុតលែងមានបដិសន្ធិបន្តទៅក៏ឈ្មោះថាសត្វលោកនឹងឯងបានដល់នៅទីបំផុតទុក្ខប៉ុណ្ណានឹងគឺជាបរមសុខឯចំណែកសេចក្តីសុខដែលជាប់តាក់ទងទៅនឹងជីវិតនឹងដែលព្រះអង្គទ្រង់ប្រកាសថាជាសេចក្តីសុខក្នុងបច្ចុប្បន្នអីនឹងយ៉ាងណាក៏សុខហើយប៉ុន្តែវានៅក្នុងសភាពដែលមិនទៀងទាត់ដែលមិនអាចយកជាទីពឹងបានដូចជាសេចក្តីដែលយើងធ្លាប់សុខសាន្តក្នុងជីវិតជួបជុំក្រុមគ្រួសារមានកិច្ចការងារមុខមាត់កិត្តិយសពងពោះជួបជុំក្រុមគ្រួសារមេដាបិតាកូនចៅអីនឹងយ៉ាងណាប៉ុន្តែក៏បានត្រឹមតែសញ្ញានៅចាំតែប៉ុណ្ណោះវ័យហ្នឹងក៏បានចន្លងទៅក៏ដូចជាបុគ្គលជាទីស្រឡាញ់បាត់បង់ជីវិតទៅនៅក្នុងមឈូសហើយក៏បានអង្គលទុកដាក់ឬក៏បូជាអីនឹងយ៉ាងណាគឺមានការកន្លងទៅហើយជីវិតមានការប្រែប្រួលជានិច្ចដូច្នេះគឺសភាពទាំងអស់នេះយើងមិនអាចនៅជាសុខសប្បាយរីករាយទៅក្អាយអីដើម្បីឲ្យបានជាទីពឹងទៅនោះទេយើងមានតែរស់សេចក្តីស្ងប់ស្ងាត់តាមផ្លូវចិត្តតាមរយៈទានសិលភាវនាសិក្សាអប់រំទៅតាមមាគ៌ារបស់ព្រះពុទ្ធដែលនឹងថាអាចរំដោះនៅទុក្ខទោសក្នុងចិត្តដើម្បីសម្រួលចិត្តនឹងមកវិញដើម្បីនឹងថាដើរនៅក្នុងផ្លូវសុខសន្តិភាពវ័យក្នុងលោកក៏ដូចជារំលឹកដាស់តឿនយើងអញ្ចឹងសពបែបសពយ៉ាងមិនអាចនឹងថាឲ្យយើងយកជាទីពឹងពំនាក់អាស្រ័យបានទេបាយណាស់អ្វីដូចជាថាអោបនៅនឹងដើមទ្រូងអញ្ចឹងមានកូនជាទីស្រឡាញ់ប៉ុន្តែត្រូវវ័យក្នុងโลกនេះមកផ្វេសមកបេះមកដណ្ដើមមកបន្ទង់មកប្រទាញយកទៅទាំងអស់សូម្បីតែជីវិតរបស់យើងនៅក្នុងយុវវ័យរូបរាងស្រស់ស្អាតយ៉ាងណាដែលយើងមានយោបនៈមគ្គតោជាអ្នកដែលសវឹងក្នុងវ័យក៏ត្រូវរបេះបាត់បង់ទៅនៅសល់តែភាពចាស់ជរាយល់យាដោយរូបរាងកាយនឹងសូម្បីតែអាយុជីវិតក៏មិនអាចនឹងយើងយកមកធ្វើឲ្យជាទីពឹងជារបស់យើងដើម្បីរស់នៅទៅយឺនយូរបានដែរអ្វីទាំងអស់ហ្នឹងតើឲ្យយើងរំពឹងឲ្យយើងសង្ឃឹមយ៉ាងម៉េចចឹងមានតែផ្លូវចិត្តនេះឯងដែលបានសិក្សាការពិតហើយបកគលអត្តភាពបកគលជីវិតនឹងឯងឲ្យទៅធម្មតាធัวអនិច្ចំទុក្ខំអនត្តា
ឬក៏ជារៀបជាធិមរណៈអីនឹងយ៉ាងណាដោយមិនបានប្រកម្មទុកធ្វើជាខ្លួនយើងជារបស់យើងទៅនឹងទៀតទេហើយមានទានសិលភាវនានឹងឯងដែលត្រូវអប់រំចម្រើនដើម្បីនឹងថាលះបង់នៅក្តីត្រេកអរនៅក្នុងជីវិតលះបង់នៅសេចក្តីត្រេកអរនៅក្នុងភពជាតិកំណើតហើយនឹងបានដល់នៅទីដែលមិនមានកំណើតមិនមានជាតិតទៅទៀតហ្នឹងបានជាទីអស់ទៅនៃទុក្ខបរមសុខគឺព្រះនិព្វានដែលជានិរោធអរិយសច្ចៈនឹងឯងដែលអត់មានអាឡោះអាល័យអីនៅក្នុងអត្តភាពបញ្ញខណ្ឌនឹងដើម្បីនឹងថាយើងត្រូវរស់ក្នុងភពជាតិកំណើតអីតទៅទៀតវាមិនអាចកើតក្នុងជាតិណាហើយបានជាទីពឹងថាជាខ្លួនយើងហើយនឹងឲ្យបាននៅសេចក្តីសុខហើយបញ្ញាដែលកើតឡើងនឹងរង្គៀសចំពោះអវិជ្ជាទាំងដែលល្ងងមិនដឹងអត្តភាពចេះតែកវាលទៅទិញចាប់យកមានសេចក្តីប្រកម្មកើតឡើងថាជាខ្លួនយើងចឹងទៅក៏ប៉ុន្តែគឺជារបស់ដែលមិនទៀងជាទុក្ខជាអនត្តានឹងឯងរបស់ដែលមានជារាចោមរោមភាធិរូបរិទ្ធហើយនឹងមច្ចៈត្រូវវាយទម្លាយបែកធ្លាយចាប់ខ្ចាយទៅហើយចិត្តទៅយកមកធ្វើជាទូខ្លួនយ៉ាងម៉េចហ្នឹងនឹងវារង្គៀសចំពោះអវិជ្ជាដែលមិនដឹងចំពោះអត្តភាពហ្នឹងជីវិតរស់នៅរាល់ថ្ងៃនេះឯងចឹងប៉ុណ្ណាដែលយើងតែងតែសម្គាល់ថាជាយើងតាមរយៈដៃជើងក្បាលមុខមាត់ហើយនឹងការដឹងរឿងរ៉ាវក្នុងโลกហ្នឹងយើងនឹងបានពិនិត្យទៅតាមរយៈនៃពធัวដែលព្រះអង្គទ្រង់សម្ដែងឲ្យអប់រំនៅសតិបញ្ញាទីបំផុតយើងនឹងបានភ្លឺស្វាងឡើងទេចឹងជីវិតយ៉ាងសាមញ្ញធម្មតាហ្នឹងហើយយើងក៏បានដឹងទៀតថាសេចក្តីទុក្ខគឺកើតមកអំពីការមិនដឹងហ្នឹងឯងនេះជាដំណឹងល្អណាស់តែបានដឹងថាសេចក្តីទុក្ខហ្នឹងកើតមកពីការប្រកម្មហួងហែងដែលមានអវិជ្ជាជាឫសគល់នឹងឯងអញ្ចឹងគឺថាអាចនឹងលះបង់នៅសេចក្តីទុក្ខទាំងអស់នឹងបានដោយចំណេះដឹងដោយវិជ្ជាដ៏ភ្លឺស្វាងគឺព្រះអង្គប្រកាសថាវិជ្ជាកើតឡើងបញ្ញាកើតឡើងចក្ខុពលឺភ្លឺស្វាងបញ្ញាកើតឡើងគឺឧបបាតិនឹងឯងចឹងដល់ព្រះតថាគតហើយក៏ព្រះអង្គប្រកាសឲ្យព្រះអញ្ញាកោណ្ឌញ្ញៈនឹងមានពលឺភ្លឺស្វាងមានធម្មចក្ខុនឹងកើតឡើងបានដឹងនៅអរិយសច្ចធម៌គឺដឹងថានេះគឺជាទុក្ខហើយសេចក្តីទុក្ខហ្នឹងក៏ប្រព្រឹត្តទៅដោយតណ្ហាសមុទយៈនាំឲ្យមានសេចក្តីទុក្ខគ្រប់គ្រាគ្រប់ពេលវេលាហ្នឹងទាំងទុក្ខក្នុងបច្ចុប្បន្នភាពទាំងមូលដែលនាំឲ្យមានជាតិកំណើតវដ្តសង្សារព្រោះតណ្ហានាំឲ្យធ្វើកម្មកម្មភាពបំរើតណ្ហាហ្នឹងហើយក៏អភិសង្ខារគឺកម្មហ្នឹងជាពូជនៃភព3នឹងឯងកម្មបច្ចយោដ៏មានកម្លាំងទាំងណដ្ឋិកម្មੰសមੰពលំកម្លាំងអ្វីស្មើនឹងកម្លាំងកម្មមិនមានឡើយអញ្ចឹងគឺពុទ្ធបរិស័ទយើងទីបំផុតនឹងបានស្វែងរកខ្លឹមសារនៃជីវិតគឺមិនមែនគ្រាន់តែបានរស់នៅដើម្បីនឹងបែកធ្លាយទៅបាត់បង់ទៅវ័យយើងនឹងត្រូវលះបង់ទៅដោយភ្លើងជារាដុតរលឬក៏ដូចជាចៅដែលចាំប្លន់យកសម្រាប់អ្នកដំណើរក្នុងព្រៃជីវិតយើងនឹងដូចជាអ្នកដើរចូលព្រៃអញ្ចឹងត្រូវចោលជារាជាធិមរណៈនឹងឯងដែលប្រព្រឹត្តនៅចោរកម្មនឹងឯងប្លន់យកអាយុជីវិតនឹងទៅទាំងអស់សំបីតែជាតិនឹងក៏ជាអ្នកលបួងលួងលោមឲ្យយើងមកជួបនឹងចោរនឹងដែរតែយើងរំពឹងអីដើម្បីនឹងថាជាតិ
ឬក៏ជីវិតដែលប្រព្រឹត្តទៅដោយជារៀបជាធិនឹងស្ម័គ្រស្មោះអីឲ្យជាទីរំពឹងឲ្យជាទីត្រេកអរឲ្យជាទីស្រឡាញ់នោះបើវាសិតតែគ្នារបស់ចៅនឹងឯងចឹងហើយយើងត្រេកអរនឹងថាយើងមានអីយើងបានអីទោះបីតែអាយុជីវិតដែលយើងហួងហែងសូម្បីតែថាចៅខាងក្រៅនឹងយកអីយកទៅឲ្យតែទុកអាយុជីវិតឲ្យខ្ញុំអីចឹងប៉ុន្តែចៅខាងក្នុងនឹងក៏ត្រូវដណ្ដើមយកទៅប្លន់យកទៅទាំងអស់អញ្ចឹងមានតែព្រះពុទ្ធធម៌ព្រះសង្ឃដែលនាំឲ្យបានជាមលុបជ្រោក្នុងជីវិតហ្នឹងគឺថាផ្លូវចិត្តដែលនឹងមានពលឺភ្លឺស្វាងឃើញនៅការពិតហើយលះបង់នៅទុក្ខកង្វល់ផ្លូវចិត្តនឹងបានប្រគល់អ្វីហ្នឹងឲ្យជារបស់ក្នុងលោកប្រសិទ្ធៈនៃសេចក្តីត្រេកអរនេះឯងជាដំណើរសន្តិភាពការរលត់សេចក្តីប្រកម្មនឹងឯងចឹងគឺយើងប្រព្រឹត្តទៅរកខ្លឹមសារនៃជីវិតដោយទានសិលភាវនាហ្នឹងឯងពុទ្ធបរិស័ទយើងពិចារណាសភាពនៃជីវិតហ្នឹងបើមិនមែននៅលើទានសិលភាវនាចំណេះដឹងគុណធម៌ហ្នឹងជាខ្លឹមសារទេតើអ្វីទៅដែលគួរឲ្យយើងត្រេកអរនៅក្នុងជីវិតហ្នឹងយើងមើលការកើតមកហ្នឹងក៏ពំនាំនៅសេចក្តីទុក្ខលំបាកក្នុងការចិញ្ចឹមបីបាច់មើលថែសូម្បីតែមេត្តាបិតាត្រេកអរបណ្ណាក៏ត្រឡប់បែរទៅជាសោកសៅនៅពេលដែលកូននឹងឯងត្រូវព្រាត់ប្រាសទៅបាត់បង់ជីវិតទៅនាំមកនៅសេចក្តីទុក្ខសោកឲ្យដល់មេត្តាបិតាផងដែរព្រះអង្គក៏ទ្រង់ត្រាស់ហើយគឺសោចតិបតេហេបតិមាអ្នកដែលមានបុត្រហ្នឹងក៏មានការសោកសៅទៅជាមួយនឹងបុត្រហ្នឹងហើយបើយើងយកតែថាសេចក្តីត្រេកអរដែលចង់បានបុត្រភរិយាស្វាមីហើយក៏សប្បាយក្នុងការបដូរផ្ដាច់ចាំបីបាច់មើលថែសពគ្រប់ទាំងអស់ហ្នឹងយើងយកសប្បាយកន្លែងហ្នឹងជាអានិសង្សហ្នឹងមិនបានជាទីពឹងទេប៉ុណ្ណាពីព្រោះមិនមែនជាកុសលមិនមែនជាបញ្ញាដែលនឹងថាកំចាត់បងនៅបាបក្នុងចិត្តសន្តានកំចាត់បងនៅហេតុនៃសេចក្តីទុក្ខនោះតែកាលណាអ្វីមិនមែនជាការកំចាត់បងបាបមិនកំចាត់បងហេតុតែនាំឲ្យកើតទុក្ខហើយគឺយើងកាលដែលមិនតាន់ដឹងវាចេះតែយកសេចក្តីត្រេកអរមកពេលនឹងឯងជាទីពឹងហើយក៏ទុក្ខសោកអីទៅតាមហ្នឹងប៉ុន្តែដល់តែពេលបានដឹងគឺយើងដឹងថាអត់បានទីពឹងអីទេលុះត្រាតែបានការចម្រើនឡើងនៅសេចក្តីស្ងប់គឺស្ងប់បាបស្ងប់នៅសេចក្តីទុក្ខហើយនឹងការលះបង់ហេតុដែលនាំឲ្យកើតទុក្ខទើបយើងដឹងថាជាទីពឹងកន្លែងហ្នឹងចឹងបើគ្រាន់តែថាត្រេកអរសប្បាយនឹងបានអីនោះគឺវានៅតែជួបសេចក្តីទុក្ខដដែលហ្នឹងវាមានភពជាតិកំណើតនាំមកនៅសេចក្តីទុក្ខដល់ក្រៃលែងយើងកើតមកជាមនុស្សហ្នឹងគ្រាន់តែមិនបាននៅរបស់ជាទីសប្បាយខ្លះប៉ុន្តែវានៅក្នុងអត្តភាពជាមនុស្សប៉ុណ្ណាក៏ប៉ុន្តែដោយបញ្ហាអាហារៈបរិយេតតៈទុក្ខអីហ្នឹងគឺយើងសង្វេគណាមិនមែនថារស់សេចក្តីសង្វេគអីកន្លែងហ្នឹងមិនឃើញទៅនោះទេចឹងដែលសត្វលោកត្រូវទុក្ខលំបាកក្នុងការចិញ្ចឹមជីវិតក្នុងការស្វែងរកអាហារមិនចំពោះទៅថានរកប្រែទេឆានអីនឹងយ៉ាងណាទេមនុស្សយើងនឹងឆ្លោះប្រកែកទាស់ទែងប្រកបបច្ចៈសម្លាប់សត្វលួចប្លន់អីហ្នឹងព្រោះហេតុតែអាហារចិញ្ចឹមជីវិតហ្នឹងគួរឲ្យមានធម្មសង្វេគក្រៃលែងទៅណា
បាក់បំបិនក្នុងការស្វែងរកអាហារសម្រាប់រស់ទៅណាប្រព្រឹត្តទៅក្នុងបញ្ញវេរាប្រព្រឹត្តទៅក្នុងការភូតភួរកុហកបោកប្រាស់អីសពគ្រប់នឹងព្រោះហេតុតែការរស់នៅដោយមោហៈទៅប្រព្រឹត្តទៅក្នុងបាបកម្មអកុសលនឹងអញ្ចឹងវាមានសេចក្តីទុក្ខលំបាកនៅក្នុងជីវិតត្រូវបរិភោគរាល់ថ្ងៃហើយមួយថ្ងៃពីរបីដងស្រេកឃ្លានទៀតជីខេឆាបរមារោគារោគអ្វីស្មើនឹងរោគឃ្លាននឹងមិនមាននឹងឯងមិនមែនជាធម្មសង្វេគទេឬដែលយើងភ្លេចខ្លួនបានអ្វីបរិភោគទទួលទានចឹងទៅក៏ចេះតែសម្គាល់ថាសក់ទៅអស់មួយជីវិតប៉ុន្តែវាមិនមែនអស់ទៅអស់បញ្ហាឯណាទេប៉ុណ្ណាគឺវាមានភារៈគឺអត្តភាពដែលត្រូវលំបាកក្នុងការចិញ្ចឹមបីបាច់មើលថែនឹងបន្តទៅទៀតវាគ្រាន់តែយើងមិនបានយកចិត្តទុកដាក់មិនបានដឹងក៏ប្រព្រឹត្តទៅដោយសេចក្តីប្រមាទនឹងឯងវាជារឿងមិនដឹងរបស់យើងទេតើប៉ុន្តែជីវិតប្រព្រឹត្តទៅជាទុក្ខមិនមែនបញ្ចប់ត្រឹមស្លាប់មិនមែនបញ្ចប់ត្រឹមមរណភាពនឹងទេប៉ុន្តែវាដូចជាម្សិលមិញកន្លងទៅវាមានថ្ងៃនេះអញ្ចឹងណាយើងវាមិនបានរួចផុតពីការរវល់នឹងខ្លួនឯងនឹងឯណារួចផុតពីជាតិមុនទៅវាមានជាតិនេះអញ្ចឹងណានឹងឯងយ៉ាងណាមិញគឺថាវាដដែលជាដដែលទេអស់ពីជាតិនេះទៅវាត្រូវមានអត្តភាពកើតឡើងជាប់ទៅដោយសេចក្តីប្រកម្មជាទូខ្លួនយើងបន្តទៅទៀតដូចតែយើងភ្ញាក់អំពីសឹងពីសម្រាមមកត្រូវទទួលភារៈក្នុងអត្តភាពហ្នឹងហើយវាមានអត្តភាពដែលងងឹតសូនឈឹងទៅនឹងឯងគួរឲ្យសង្វេគក្រៃលែងណាស់ដូច្នេះនៅក្នុងឱកាសវេលាដែលយើងបានជួបនឹងពធัวហ្នឹងយើងសិក្សាឲ្យភ្លឺស្វាងហើយបានដឹងពីអតីតទុក្ខដឹងពីអនាគតទុក្ខដឹងពីជាតិជារៀបជាតិធិមរណៈដឹងអំពីក្តីទុក្ខក្នុងការស្វែងរកអាហារសម្រាប់រស់ដឹងពីអបាយិកទុក្ខនឹងដោយសពគ្រប់បានសង្វេគោនឹងជាបតតឋាននៃសេចក្តីព្យាយាមដើម្បីធ្វើទុក្ខនឹងឲ្យអស់ទៅទុក្ខនឹងមិនមែនចេះអស់ត្រឹមតែសេចក្តីស្លាប់នឹងទៅនោះទេយើងគិតថាយើងស្លាប់ទៅផុតទុក្ខវាជារឿងឧច្ឆេតកិដ្ឋិតែប៉ុណ្ណោះទៅណាតាមពិតមិនមានខ្លួនយើងជាអ្នកខ្សែផ្សោយអារម្មណ៍មិនមានយើងជាអ្នកខ្សែផ្សោយនៅការសប្បាយអីឡើយនេះគឺជាវេទនាដែលសោយអារម្មណ៍តែប៉ុណ្ណោះប៉ុណ្ណាហើយនឹងវិញ្ញាណមួយគណៈដែលតគ្នាដឹងនៅអារម្មណ៍តែប៉ុណ្ណឹងវាអត់មានជាអត្តាទូខ្លួនអីយើងទេប៉ុន្តែវាមានអាការមិនដឹងហ្នឹងទៅត្រេកអរនឹងការសោយអារម្មណ៍ហ្នឹងថាជាខ្លួនយើងហើយក៏អាចមានឧច្ឆេតកិដ្ឋិយល់ឃើញថាស្លាប់ទៅសូន្យចឹងទៅឬក៏តេតួងនឹងសេចក្តីប្រកម្មថាជាទូខ្លួនហ្នឹងត្រូវទៅកើតទៀតយ៉ាងណាឬក៏វិជិកិច្ឆាសង្ស័យអីយ៉ាងម៉េចស្ថិតនៅក្នុងអវិជ្ជាជាឫសគល់ទាំងអស់ដូច្នេះត្រូវតែឲ្យភ្លឺស្វាងចឹងក្នុងព្រះសាសនាគឺព្រះអង្គទ្រង់សម្ដែងប្រាប់ហើយមិនមែនត្រឹមតែបញ្ញាថ្នាក់ស្ដាប់តែប៉ុណ្្នឹងទេមានធัวដែលឲ្យឃើញច្បាស់ជាក់ស្ដែងពិសោធន៍បានចឹងតាមរយៈនៃសភាវៈធัวដែលមានពិតកំពុងប្រកបប៉ុណ្ណាមានពិតកំពុងប្រកបនេះនឹងធ្វើឲ្យមានបញ្ញាចក្ខុឃើញបដិច្ចសមុប្បាទធัวឃើញអតីតជាតិវដ្តសង្សារដែលរលត់ទៅនឹងឯងប៉ុន្តែអភិសង្ខារតាក់តែងឲ្យមានអត្តភាពមកក្នុងជាតិនេះមិនមានការប្រកែកមិនមានការតវ៉ាឬក៏សូមស្រេចទៅនឹងចិត្តអីថាឲ្យបានកំណើតយ៉ាងនេះយ៉ាងនោះហើយកំណើតគោក្របីនរកប្រែតអីខ្ញុំមិនកើតទេអីហ្នឹងគឺអត់មានសិទ្ធិកន្លែងហ្នឹងទេគឺនៅលើកម្មជាបច្ច័យ
ហើយតពីអត្តភាពនឹងទៅនៅក្នុងអវិជ្ជាអភិសង្ខារចឹងគឺថាក្នុងដំណើរជីវិតដែលនឹងត្រូវប្រព្រឹត្តតទៅហ្នឹងគឺវាជាលោកសមុទយៈជាការកើតឡើងនៃសង្ខារលោកគឺនៅតែមិនអាចបញ្ចប់សេចក្តីទុក្ខនឹងត្រឹមមរណភាពនឹងឯងគឺត្រូវបន្តទៅដោយជាតិជារាមរណៈហ្នឹងគឺបញ្ញាចក្ខុហ្នឹងបញ្ញាចក្ខុត្រូវឃើញចឹងសូម្បីយើងមិនដឹងទេវតាយ៉ាងណាមិនដឹងនរកប្រែតជាតិកំណើតអីយ៉ាងម៉េចប៉ុន្តែបញ្ញាចក្ខុគឺអាចឃើញបានក្នុងលោកសមុទយៈហ្នឹងហើយមិនមែនត្រឹមតែដឹងអំពីដំណើរនៃសេចក្តីទុក្ខប៉ុណ្ណឹងទៅទេដំណោះស្រាយគឺរំលត់ហេតុនៃសេចក្តីទុក្ខនឹងបានធ្វើឲ្យសេចក្តីទុក្ខនឹងដល់នៅទីបំផុតដោយព្រះមច្ចរិយធម៌អានឹងគឺជាបញ្ញាចក្ខុដូច្នេះនៅក្នុងដំណើរជីវិតនៃសត្វលោកនឹងបើមិនមាននៅគុណធម៌ជាខ្លឹមសារទេយើងមើលតើមានប្រយោជន៍ត្រង់ណាទៅជីវិតរស់នៅមានតែការបៀតបៀនសត្វទាំងឡាយនឹងឯងមិនថាសត្វនឹងសាហាវជាសត្វខ្លាតម្រៃឬក៏សត្វពស់សេរពឹសអីនឹងយ៉ាងណាសត្វកពើអីនឹងយ៉ាងម៉េចមនុស្សអ្នកសម្លាប់សត្វនឹងបានទាំងអស់គឺណាសេរពឹសសត្វខ្លាតម្រៃគឺមនុស្សជាអ្នកបរបាញ់នេសាទព្រានប្រមាញ់ភាសាបស័យមរឹកគីហើយនឹងជាអ្នកធ្វើឲ្យបាត់បង់នៅបរិស្ថានធម្មជាតិអីសពគ្រប់គឺដោយអំណាចនៃមនុស្សនឹងហើយតើគឺណាប្រែប្រួលធម្មជាតិមេឃដីគឺដោយអំណាចនៃកិលេសលោភៈទោសៈមោហៈមានការផលិតនៅគ្រឿងសវណ្ណសម្ភារៈប្រើប្រាស់លួងលោមមនុស្សឲ្យចម្រើនទៅដោយសេចក្តីត្រេកត្រអាលបង្កើតសពាវុធសពគ្រប់ទាំងអស់បល័យលោកហ្នឹងគឺជារឿងរបស់មនុស្សគឺណាមានការញុះញង់ចាក់ដោតល្បិចកិច្ចកលគឺស្មុគស្មាញទៅមែនទេដោយសារល្បិចកិច្ចកលរបស់មនុស្សមានចិត្តសកេសកាមិនបានស្មោះត្រង់ទៅនោះទេហ្នឹងរឿងរ៉ាវដែលមិនមានគុណធម៌នៅក្នុងមនុស្សក្នុងជីវិតរស់នៅមិនអាចថាបរិភោគត្រឹមតែស្មៅដោយគោក្របីអីហ្នឹងឯណារសជាតិគ្រប់មុខហើយត្រូវកាប់ត្រូវបហារហូតដល់ទៅថាបរិភោគសត្វទាំងរស់អីអញ្ចឹងទៅទៀតក៏តែមានដែរទៅតាមចំណង់ចំណូលចិត្តហើយចាត់ទុកថាជាការសប្បាយក្នុងជីវិតមើលសិតតែនាំមកនៅសេចក្តីទុក្ខសោកឲ្យដល់សពសត្វឲ្យដល់គ្នាទាំងអស់ដោយសារតែថាកិលេសរបស់មនុស្សចឹងសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅពិចារណាពីគុណវិបត្តិនៃជីវិតដែលប្រព្រឹត្តទៅដោយការមិនចេះមិនដឹងចឹងគឺមនុស្សយើងអាចនឹងត្រួតត្រងទទួលយកនៅចំណេះដឹងដែលជាគុណធម៌នឹងឯងឲ្យប្រសើរពងខ្ពស់ក្រៃលែងទៅរហូតដល់ទៅថាជាសប្បុរសជាបណ្ឌិតជាព្រះអរិយៈជាព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធក៏ស្ថិតនៅក្នុងការអភិវឌ្ឍទៅដោយចំណេះដឹងនិងគុណធម៌វិជ្ជាចរណៈសម្បណ្ណោសោសេដ្ឋោទេវមេនុសេមនុស្សចម្រើនទៅដោយវិជ្ជានិងចរណៈហ្នឹងគឺប្រសើរលើអស់មនុស្សនិងទេវតាទៀតផងមិនមែនប្រសើរត្រឹមតែក្នុងពពួកមនុស្សទេជាទីគោរពបូជារបស់ទេវតាប្រអិនប្រព្រំ
โดยเชี่ยสุนีตะไอ้ได้เจงปีแต่โกเนี่ยจะสำรามนั่งได้เก็บประกันบรรณะก็บรรทัยพระองค์ตรงเรียบปะในสายเยียงเติบเราให้โจกันนู่สำรัดเปรียรหัสจีโปเจียเยบุกลถึงปุปรุมปุเปิลโรยองนำอัญเชลีเป็นเปียไฟเป็นกุมเปรสนิตะนั่งคือโดยเจ็บกาชูบได้ดอกเจงปีกับโนสำรามพอดเตยก็เจ็บกาได้ละอสอาตัวดากาประดับใส่สะระบอบเรจีจังกุนโทระบอบมนุษย์นั่งคลายคลาได้กูอบรมเอาจำรานในขนมนายเจียมนุษย์ปุตบริษัทมันปิจารณาเคยเอาไว้เทียบจังอ๋อกลายแต่ปีกุนโทนั่งเองจีคลำซาจีตำไลในชีวิตได้ถึงเตออภิวัตไอ้บ้านเตยเจียมนุษย์ละอ้อเมียนกับตาปียางนั่งมุ้ยคือจำในดันมุ้ยคือกุนโทไปใช่ไหมทัวได้ขยำกันนะรีบรับปีดำนาชีวิตอะไรสัจจะทัวไอ้ก็บานประไม้ประโมรูปมาได้หล่อเกี่ยคลำซาขนมตัวสนะได้ปุตบอสัตยังพิจารณาโรคเคยลำซาไอ้ก็คอมปรำปรายไทยรักษาบานหล่อโดยรมปึ้งตะเลสเตะซ้ำไปจีเงี้ยระบอกคลื่นได้นั่งรักษาตุกในกุนทัวต่างออกนี้นังอภิวัตไอ้บานดอที่ผมพัดได้จีคลำซาเตยเจียบาสะบาติกากาชูกได้เจียรับตนะสะบากาเมียนติกได้เตยอเชียคลาไอ้นังเฟ้อในตีผมพัดตุกไอ้บานสำรักกรมกับใบขามลายฉันทรงอะนโมตนีนาทรงรับเชิญบองบาสะจำจุดนิดเจ้ารวมในขนมสิกได้ในประทัวปนาใบบานรวมขนมเพียบเจียกาลยานมิตรก็นาเจียมวยนั่งโยกกันเตียวเสียงสวัสดนาได้นักประลึกดอมไอ้ยดอมเจียความในบานจะตัวมรณะเพียบเตยไอ้ก็นำกรมครุษาโกนใจประรบในเจ็ดที่นานุปเตียมนั่งไอ้หยดตื้อบอลกระซาไอ้ดอไอ้ดำไอ้บานเฟอร์มรณะเพียบเตยนั่งไอ้บานจำนายในสิกได้ซับปีบอลกระซาได้เงียบนั่งไอ้เมียนตึกจัดไฟความันดังจะท่านั่งตามเตยไอ้บานดอไอ้บานเคยอย่างไม่เตเต้เมียนแต่เปิงเปียเลยแตกที่นานุปเตียมนี่เองจังสมกรุบเชิงสมอะนโมตนีส่งตะกนคนกรูนะวิจิจารณะสัมปันนาววิจิจารณะสัมปันนาวสาวเสเท้าเตเวเมนุเสมวยจมในดังปีกุน